ពីលើអគារកម្ពស់នៅឯស្តុកប៉េចិនបាទគឺធ្លាក់មកសំដាងឲ្យមិនត្រូវមនុស្សបាទគឺត្រូវឡានបាទដូច្នេះរឿងនេះវាពិតជាគួរឲ្យចាប់អារម្មណ៍ហើយគួរតែធ្វើការយ៉ាងណាហ្នឹងឲ្យមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ដែកធ្លាក់មកយើងច្បាស់ឲ្យមើលឃើញជុំក្នុងឡានឡើងចង្អុយងុយតម្រងយើងនិយាយភាសាសាមញ្ញណាមើលទៅពិបាកក្នុងការគិតឲ្យបើសិនជាត្រូវមនុស្សវិញមិនដឹងជាយ៉ាងណាទេបាទបាទត្រូវមនុស្សគឺស្លាប់តែម្ដងអញ្ចឹងបាទថានេះពិតជាមិនធម្មតាទេអញ្ចឹងសូមមានការបង្កើននូវការប្រុងប្រយ័ត្នចំពោះអាគារខ្ពស់ដែលកំពុងតែសាងសង់នៅទីក្រុងភ្នំពេញដែលជាទីក្រុងដែលកំពុងតែមានការរីកលូតលាស់ជាមួយនឹងអាគារខ្ពស់នៅខណ្ឌទាំង14បាទដូច្នេះសូមបង្កើននូវការប្រុងប្រយ័ត្នឲ្យបានខ្ពស់អញ្ចឹងម្សិលមិញទស្សនិកជនគឺមានករណីជ្រុះធ្លាក់ដែកថ្នាំងអំពៅពីលើអាគារ42ជាន់បាទនៅស្តុកប៉េចិនហ្នឹងបាទហើយត្រូវរថយន្តទំនើបមួយគ្រឿងធ្លុះបាទផ្នែកខាងមុខបាទពីលើដល់ក្រោមតម្រងបាទ